business របស់យើងអត់រីកចម្រើន business របស់យើងអត់ដំណើរការល្អប្រសើរក្រុមហ៊ុនរបស់យើងអត់ដំណើរការទៅបានល្អប្រសើរដោយសារតែយើងអត់សូវមាន customer គាត់នៅមកខាងយើងនៅមកខាងបងសាក់គិតមើលបន្តិចហេតុអ្វីបានជាយើងត្រូវការសភាវៈដតីដើម្បីយើងអាចធ្វើឲ្យខ្លួនយើងមានជីវិតហេតុអ្វីបានយើងត្រូវការញ៉ាំម្ហូបហេតុអ្វីបានយើងត្រូវការញ៉ាំសាច់ហេតុអ្វីបានជាយើងត្រូវការលុយរបស់អ្នកដតីដើម្បីអាចឲ្យយើងមានប្រាក់ចំណូលគ្រប់គ្រាន់ដើម្បីផ្គត់ផ្គង់ជីវភាពរបស់យើងបានអាចធ្វើឲ្យជីវភាពរបស់យើងមានភាពល្អប្រសើរឡើងបាទហេតុអ្វីដែរបងពេលយើងត្រូវការសុភវិរៈដតីអញ្ចឹងបងសាក់កលិកមើលដោយរាល់ថ្ងៃអាជីវកម្មរបស់បងខ្ញុំឧទាហរណ៍នេះជាស្ពានបាទបាទយើងមានស្ពានខាងនេះ customer បាទ client របស់បងបាទខាងនេះបាទ business របស់បងអាយុកម្មបងអញ្ចឹងដើម្បីអាចអតិជនបងអាចអតិជនមកដល់ស្គាល់ផលិតផលឬក៏សេវាកម្មរបស់យើងបានពីព្រោះខាងនេះគឺជាសភាវៈមួយដែលធ្វើឲ្យ business របស់យើង survive មែនទេបងដើម្បីបងទៅបានមហូបបងត្រូវការស្វែងរកឯងបងបងត្រូវការស្វែងរកបងត្រូវការទៅផ្សារបងត្រូវការទៅទីបាទបើសិនបើនៅតាមជួនបត់គឺពួកគាត់ត្រូវធ្វើការស្វែងរកត្រូវទៅបងត្រីត្រូវទៅជីកក្តាមត្រូវទៅជីកអង្កែបដើម្បីយើងបានដើម្បីយើងអាច survive បានដើម្បីយើងអាចមានជីវិតរស់នៅបានអញ្ចឹងសួរថាតើនៅក្នុង business របស់យើង business របស់យើងអត់រីកចម្រើន business របស់យើងអត់ដំណើរការល្អប្រសើរក្រុមហ៊ុនរបស់យើងអត់ដំណើរការទៅបានល្អប្រសើរដោយសារតែយើងអត់សូវមាន customer គាត់នៅមកខាងយើងនៅមកខាងបញ្ហាដែលកំពុងជួបប្រទះនៅក្នុងអាជីវកម្មនៅក្នុងពេលបច្ចុប្បន្នដឹកពាក់ព័ន្ធជាមួយនឹង sell ពាក់ព័ន្ធជាមួយនឹង marketing បាទអតិថិជនក៏នៅមកខាងទៅ business របស់យើងនៅខាងនេះមកខាងទៅយើងមាន product យើងមានផលិតផលយើងមានសេវាកម្មល្អហើយប៉ុន្តែអត់អាចឲ្យអតិថិជនទិញបានពេលខ្លះការលក់មិនដាច់ការលក់មិនបានមិនមែនដោយសារតែក្រុមហ៊ុនមិនមែនដោយសារតែផលិតផលឬក៏សេវាកម្មមិនមែនដោយសារតែ managementបន្តែដោយសារ sell and marketing ពេលខ្លះយើងមានផលិតផលនៅក្នុងដៃបន្តែយើងអត់ដឹងធ្វើម៉េចដើម្បីអតិថិជនគាត់ធ្វើដំណើរទៅនេះបាទព្រោះហើយអាចឲ្យគាត់ pay អាចឲ្យគាត់ pay មកឲ្យយើងអាចធ្វើឲ្យយើងទទួលបានប្រាក់ចំណូលបាទបងសាក់កលិកមើលមកវិញនៅក្នុងពេលបច្ចុប្បន្នអ្វីដែលបងកំពុងតែធ្វើបងសាក់រូននឹកមើលថាតើបងបានប្រើវិធីសាស្ត្រណាខ្លះដែលអាចធ្វើឲ្យអតិថិជនគាត់ស្គាល់ពីផលិតផលឬក៏សេវាកម្មរបស់បងបាទបងលីបងបងលីទាំងអស់តើវិធីសាស្ត្រណាខ្លះដែលបងកំពុងតែធ្វើនៅក្នុងពេលបច្ចុប្បន្នអាចធ្វើឲ្យអតិថិជនស្គាល់អំពីផលិតផលឬក៏សេវាកម្មរបស់បងបងបានប្រើប្រាស់វិធីសាស្ត្រអីខ្លះ
យើងឃើញ old model រាល់ថ្ងៃអឺកាត់បើកហាងកាត់បើកហាងរួចហើយកាត់រងចាំអតិថិជន walk in កាត់រងចាំអតិថិជនបាទអញ្ចឹងបងមើលមកវិញរាល់ថ្ងៃផលិតផលឬក៏សេវាកម្មដែលបងមាននៅម្ដាយនេះតើបងបានប្រើវិធីសាស្ត្រណាខ្លះក្នុងការនាំព័ត៌មានបាទក្នុងការនាំព័ត៌មានពីផលិតផលឬក៏សេវាកម្មរបស់យើងទៅកាន់អតិថិជនរបស់យើង client customer របស់យើងបងប្រើវិធីសាស្ត្រណាខ្លះបាទនៅពេលដែលបងមានផលិតផលមួយល្អសេវាកម្មមួយល្អធ្វើម៉េចបានគេស្គាល់យើងដឹងថារបស់យើងល្អហើយតែជួបគ្នាបងបងសេបងជួបគ្នាបាទអូខេដល់ទូដល់បាទមានដល់ទូដល់មានអីផ្សេងៗទៀតបាទអូខេមានអីខ្លះបងខ្ញុំលីកឲ្យមកបាទអូខេបងជួយមានអ្នកមួយចំណុចមានអីខ្លះបង Face to face បាទអូខេ Face to face អឺបាទ face អីទៀតបង Referral បាទមានអីទៀតបង Online Online នេះពាក្យប៉ុនទៅលើអី Facebook បាទបាទអីទៀតបង Website អូខេមានអីទៀត Brochure បាទleaflet ណាបាទអូខេតែមួយ brochure leaflet អូខេមានអីទៀតមានអីទៀតដែលបងប្រើយុទ្ធសាស្ត្របងដូច Adwood បងប្រើយុទ្ធសាស្ត្រអីទៀតបងរងថ្ងៃបាទសាកកបងបាទបងមើលមកវិញថាតើយុទ្ធសាស្ត្រអីខ្លះដែលបងប្រើរងថ្ងៃបងហៅបង concert អូខេបាទអីទៀតបាទប៊ូតអូខេបាទនេះប៊ូតបាទអេសបងដូចអត់មានអេសទេណាបាទប៊ូតអូខេមានអីទៀតយុទ្ធសាស្ត្រអីខ្លះ promotion អរិបាទ promotion ហ្នឹងពួកហ្នឹងឯង promotion បាទហ្នឹងជា promotion បាទអាហ្នឹងជាការផ្សព្វផ្សាយបាទហ្នឹងជា promotion បាទបាទអូខេឥឡូវបងរនទៀតមានអីទៀតបង call បាទ call calling បាទបង call ទៅគេទេបងដើររលេងអីមើលផ្លាក់គាត់ទុំហ្នឹងអូខេ call callingបាទមានអីទៀតបងណេតវើកឃីងអូខេបាទណេតវើកឃីងបាទមានអីទៀតបងអូខេឌីលបងបាទបាទវាបតអីគេវិទ្យុបងណាអូខេ
បាទ leaflet បងនេះ leaflet បាទមានអីទៀតបង billboard banner TV បងណាខ្លះមានប្រើ TV បង banner បាទ banner ហ្នឹងវានៅក្នុង billboard ហ្នឹងឯងបាទព្រោះ banner វាតូចជាងអា billboard ធំធំតាមនៅធំធំអស់ហ្នឹងបងតាមសិភពអប់រំបាទបាទណាពីពួកអប់រំអីគេអឺទស្សនាវដ្តីណាម៉ាកាស៊ីនបាទអូខេមានអីទៀតបងអញ្ចឹងនេះគឺសតតែជាវិធីសាស្ត្រមួយទាំងអស់នេះជាវិធីសាស្ត្រដែលបងប្រើរាល់ថ្ងៃវិធីសាស្ត្រដែលបងប្រើរាល់ថ្ងៃអញ្ចឹងសួរថាតើក្នុងចំណោមវិធីសាស្ត្រដែលបងប្រើទាំងអស់នេះមួយណាដែលមានប្រសិទ្ធភាពជាងគេមានអីមាន Facebook មួយអូខេ Facebook ណាអូខេ Cold calling អេ network face to face ណាយេអូ face to face អីទៀតមួយណាដែលមានប្រសិទ្ធភាពជាងគេដែលបងប្រើរាល់ថ្ងៃបាទពីព្រោះអតិថិជននៅពេលណាដែលយើងមានទាំងអស់នេះពួកគាត់អាចទៅហើយទៅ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 ដល់កន្លែងយើងប៉ុន្តែនៅពេលដែលយើងអត់មានទាំងអស់ហ្នឹងគាត់មកអត់រួចទេគាត់អត់ដឹងទេតែផលសេវាកម្មរបស់យើងយ៉ាងម៉េចខ្លះជួយអីខ្លះ specific ទៅលើអីបាទអូខេ referral មួយទៀតអីបង referral ទី2ណាអញ្ចឹងមានថា2ហ្នឹងបងប្រាប់បានប្រសិទ្ធភាពជាងគេដល់ហ្នឹង face to face ហើយនឹង referral មានអីទៀតទេបងប៉ុន្តែបងសាកគិតមើលបង face to face មួយថ្ងៃបងធ្វើបានប៉ុន្មានអ្នកបងធ្វើបានប៉ុន្មានអ្នកខ្លាចអត់ហោះបងបងស្គាល់ទាំងអស់បងមានប្រមាណអ្នកដែលបងអាច face to face បានរាល់ថ្ងៃហើយបងមានពេលវេលាប្រមាណមកដើម្បីជួបគាត់នៅក្នុងមួយថ្ងៃបាទបងមើល referral បាទបងមើលទៅលើ Facebook បងមានជំនាញក្នុងការធ្វើវាគ្រប់ក្រឹមដែរឬទេបាទបងមើលទៅលើ website បាទតើរាល់ថ្ងៃយើង website យើងសក្តានុពលប៉ុណ្ណាបាទ leaflet បងបោះពុំបងចែកបាននៅក្នុងកន្លែងណាខ្លះនៅក្នុងតំបន់ណាខ្លះបាទអញ្ចឹងបងត្រូវមករោមើលនៅផ្នែកណាមួយដែលបងធ្វើឲ្យមានប្រសិទ្ធភាពបងធ្វើឲ្យមានប្រសិទ្ធភាពបាទ